ដល់វេលាពួកឯងហើយព្រះភិរុតរាហូចិន្ដាមេខលាព្រះមហាសេនត្រង់កាត់អីនឹងប្រមេម្ចាស់មិនដឹងទាំងជាអោអោអូយព្រះមហាសេនត្រង់កាត់អីប្រមេម្ចាស់ព្រះមហាសេនព្រះមហាសេនព្រះមហាសេនត្រង់កាត់អីប្រមេម្ចាស់ឈឺខ្លាំងណាស់ជាអោអូយព្រះក៏ត្រង់ឈឺប្រកបប្រមេម្ចាស់ត្រូវហើយត្រូវហើយណាផាងឆាប់ទៅក្រាបទូលព្រះរាជាទៅឆាប់ឡើងអូចាចាទៅហើយទៅតាមពេទ្យលួងទៅឆាប់ចាខ្ញុំនេះស្លន់តែធ្វើឲ្យមិនត្រូវទៅហើយឲ្យឆាប់ឡើងទៅសូមឡើងយេអូព្រះមហាសីអូយអត់ធ្មត់តិចទៅតិចទៀតទៅបានឃើញព្រះភ័ក្រព្រះរាជកុមារឬព្រះរាជកុមារីហើយព្រះមេអូយព្រះមហាសីអូយអូយថាម៉េចនឹងនាងមនីវាឈឺពោះហេព្រះមេម្ចាស់វារត់ចុះច្បាប់ពេញដំណាក់ហើយព្រះមេម្ចាស់អូយស្លាប់ហើយស្អីគេនេះពេញដំណាក់តែម្ដងហើយសង្ឃឹមថានាងប៉ែតលោកនោះនៅចាំបញ្ជារបស់យើងបានណាអូយប្រំតិចទៀតព្រះមេនៅតិចទៀតទេព្រះមេម្ចាស់ជិះជិះងងចង់ញញយកអីប្រចាំយកអស់ឆ្លងបន្តិចទៀតបន្តិចទៀតព្រះមេម្ចាស់អូយចេញមកមែនម្ចាស់ចេញមកធម្មចាស់យកដៃប្រចាំតាមសម្ដួលតែទៀតព្រមែនម្ចាស់តែទៀតព្រមែនម្ចាស់តែទៀតអូតែទៀតប្រពំម្ចាស់បងប្រពំម្ចាស់បងព្រះមហាសីមនីត្រង់ប្រសិទ្ធបុត្រហើយនៅប្រពំម្ចាស់ពេលនឹងផាតទៅប្រាប់ខ្ញុំម្ចាស់ត្រេកអររំភើបឡើងព្រឹសសម្បល់អស់ប្រហែលជានៅទេព្រោះមកថលលឺសម្លេងក្មេងស្រែកយំផងអអយ៉ាយ៉ាយ៉ាអយ៉ាអ្នកណាក៏បានដែរជួយព្រមៀតដាផងព្រមៀតដាកាត់អីក៏មិនដឹងហេហេអអ្នកណាក៏បានដែរជួយព្រមៀតដាបន្តិចទេព្រមៀតដាសន្លប់ជាអកក៏សន្លប់មិនដឹងជាកើតស្អីនោះទេអាយជាណាមកពីណាហាជាបាត់របស់ព្រមៀតដាទៅតែចេញពីផ្ទៃមិញនេះឯងហាមិនគួរណាយទៅរួចសោះតែវាទៅរួចអត់ទៅហើយនាងខ្ញុំឡើងខ្យល់ចាប់តាំងពីកើតមកមិនដែលជួបយក្សស្រស់ស្រស់ទេគួរឲ្យខ្លាចគួរឲ្យខ្លាចអីនេះនេះនេះបើសិនជាព្រះអរោះយក្សធំឡើងនោះវាមិនស៊ីពួកយើងអស់ទៅហើយទេអីអូយចង្គោមចង្គោមវាឡើងស្រួចតែម្ដងតាធ្វើយ៉ាងម៉េចទៅលោកពុកពេលនេះយើងមិនចាំបាច់ធ្វើអ្វីទេអូលោកពុកគូទុកឲ្យវាធ្វើខ្លួនឯងទៅទោះជាយ៉ាងណាគេក៏ជាបុត្ររបស់យើងដែរព្រះពរម្ចាស់តែយើងជាមនុស្សហើយក្មេងនោះវាជាយក្ស
វាមិនសមជាកូនរបស់បងទេគេទៅតែចាញ់ពីផ្ទៃរបស់ខ្ញុំម្ចាស់គេក៏ជាបុត្ររបស់ម្ចាស់បងដូចគ្នាព្រោះថាខ្ញុំម្ចាស់មិនដែលមានអ្នកណានោះទេមានតែម្ចាស់បងមួយអង្គគន់ចុះអាយ៉ាកាត់រោអ្នកណាហេតុអីក៏ក្រើនពីអូនបានលោកអាបាទកូនដើរត្រូវមិនស្រាប់យកអាកូនយ៉ាក់មួយនេះទៅបណ្ដាយកូនចោលទៅម្ចាស់បងកុំណាប្រពន្ធម្ចាស់កុំកុំណាប្រពន្ធម្ចាស់កុំបាត់មិនទៅណាទេបាត់នឹងនៅជាមួយព្រះមេដាបាត់ទៅទៅចាញ់មកសាឲ្យបាត់ទៅណាពុទ្ធងបាត់សម្លាញ់របស់មេដាមិនថាបាត់យ៉ាងម៉េចនោះទេមេដាមិនប្រងឲ្យអ្នកដាមកបង្រត់បាត់ចាញ់ពីមេដាយ៉ាងប៉ិតប្រកបលោកអាម៉ាត់កូនដាថ្លៃមិនស្អាតឆាប់ធ្វើតាមបញ្ជារបស់យើងឥឡូវនេះម្ចាស់បងបើមិនចឹងទេកុំបន់ខ្វល់ម្ចាស់បងម្ចាស់បងប្រពន្ធម្ចាស់បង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 ព្រះមហាសិរីមហាសិរីព្រះមេម្ចាស់ព្រះមហាសិរីទៅប្រទេសទេប្រមែម្ចាស់ម្ចាស់បងមានបន្ទូលឲ្យនារទេបុត្ររបស់យើងកុំខ្លាចខ្ញុំមិនធ្វើអីនោះទេពុទ្ធោលោកអើយលោកបុត្រសម្លាញ់មេដាពុទ្ធោបុត្រមេដាបុត្រសម្លាញ់មេដាបុត្ររបស់យើងនេះនេះរឺបុត្ររបស់យើងនោះដែលយើងខំទៅទឹករងចាប់ដល់ទៅ5ឆ្នាំអាចឹងឯតាបានជីវិតនៅក្នុងពោះរហូតដល់ទៅ5ឆ្នាំមកពីវាមិនមែនជាកូនមនុស្សដូចជាយើងចុះវាជាកូនអ្នកណាវាជាកូនអ្នកណាទៅវាជាកូនអ្នកណាវាជាកូនរបស់អ្នកណាតើវាជាកូនរបស់អ្នកណាចុះឲ្យមេដាបណ្ដោយឲ្យបុតទៅយ៉ាងម៉េចកើតតោះជាយ៉ាងណាក៏បុតជាយាកយាកមានចង្កោមធំធំខាងទីព្រះអរោចុះហេតុអីហេតុអីក៏ព្រះអរោជាយាកព្រះពរម្ចាស់